បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេសរិនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 12កើតខែចែកឆ្នាំវកអត្តស័កពុទ្ធសករាជ 2560ត្រូវនៅថ្ងៃទី 8 ខែមេសាគ្រិស្តសករាជ ។ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកសខេងបានស្នើវិស័យឯកជនជួយផ្ដល់ថវិកាដល់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដើម្បីសង់មជ្ឈមណ្ឌលជាតិបន្សាបគ្រឿងញៀនសាឡាឧទ្ធរលើកពេលសាវនាការលោកហុងសុខួរបកប្រឆាំងថាស្ថាប័នរដ្ឋពេញទៅដោយបកពួកនិយមដោយសារតែសភាស្នើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្
ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពោលនេះថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីទូស្សពតិជ្ជធម៌ ចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន លោកសខេងបានស្នើវិស័យឯកជនជួយផ្តល់ថវិកាដល់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដើម្បីសង់មជ្ឈមណ្ឌលជាតិបន្សាបគ្រឿងញៀនលោកឈឹមកំត្រីរាយការណ៍ជូននៅព័ត៌មាននេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើវិស័យឯកជនជួយផ្តល់ថវិកាដល់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដើម្បីសង់មជ្ឈមណ្ឌលជាតិបន្សាបគ្រឿងញៀនថ្មីសម្រាប់ព្យាបាលអ្នកប្រើប្រាស់សារធាតុញៀន បាទទោះជាយុទ្ធនាការបង្ក្រាបគ្រឿងញៀនជាង3ខែមកនេះទទួលបានផ្លែផ្កាល្អច្រើនហើយក្តីប៉ុន្តែលោកសខេងដែលជាប្រធានយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះនៅតែបារម្ភពីបញ្ហាគ្រឿងញៀនដែលបង្កអសន្តិសុខសង្គមនិងប៉ះពាល់ដល់ធនធានយុវជនកម្ពុជានៅតែបន្តកើតមានឡើងថ្លែងក្នុងពិធីផ្សព្វផ្សាយពីយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់រដ្ឋាភិបាលជាមួយវិស័យឯកជននៅរាជធានីភ្នំពេញថ្ងៃទី7ខែមេសាលោកសខេងបាន
សេដ្ឋកិច្ចការអប់រំនិងសន្តិសុខសង្គមជាដើមត្រង់ចំណុចនេះលោកសខេបានអំពាវនាវម្ចាស់ក្រុមហ៊ុនសហគ្រាសឯកជនទាំងអស់ជួយផ្តល់ថវិកាដល់អាជ្ញាធរដែលត្រៀមសាងមជ្ឈមណ្ឌលព្យាបាលអ្នកញៀនថ្នាំពីកន្លែងលើផ្ទៃដី 22 ហិកតាអាចផ្ទុកមនុស្សបាន 4ពាន់នាក់បន្ថែមពីនេះលោកសខេងអះអាងថាលោកបានស្នើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមបង្កើនសមាគមជួយសង្គ្រោះស្ដារនីតិសម្បទានអ្នកញៀនគ្រឿងញៀនផងដែរហើយថាលោកអង្គញ៉ាគិតមែនជីវធានសភាពាណិជ្ជកម្មកម្ពុជាធ្វើជាប្រធានសមាគមសង្គ្រោះស្ដារនីតិសម្បទានអ្នកញៀនគ្រឿងញៀនទាំងនេះក្នុងរយៈពេល 3 ខែមកនេះគឺគិតចាប់ពីខែមករាដល់ខែមីនាអាជ្ញាធរបានមកក្រាបបាត់ល្មើសគ្រឿងញៀនបាន
ສະຫຼາອຸທໍເລືອກເປສາວະນາການລູກຄົງສະຄົວລູກປິດວິສນາຈຸມລຽບຈູນນະປໍລະມີນີ້ສະຫຼາອຸທໍນະປຶກថ្ងៃສົກທີ 7 ខែເມສາມະສັນມັນນີ້ບານສົມໄດ້ເລືອກເປສາວະນາການເລືອກສະໜົມເລື່ອງມົນຕຣີປະປະຊັງ 1 ຮູບແປປອນນັງເລື່ອງອາຍຣັດທະພິບານຈົກຖ້າ
បានខ្លាញ់បន្លំឯកសារសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមកាលពីឆ្នាំ1979អ្នកស្រីគុណលំអងភរិយារបស់លោកហុងសុហួរបានប្រាប់អ្នកសារព័ត៌មានថាតុលាការបានលើកពេលសាវនាការនេះដោយសារមេធាវីការពារក្តីឲ្យស្វាមីរបស់អ្នកស្រីមានបញ្ហាសុខភាពអ្នកស្រីបានចាប់ទុកសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញកាលពីពេលកន្លងទៅ ដែលកាត់ទោសឲ្យស្វាមីអ្នកស្រីជាប់ពន្ធនាគាររយៈពេល7ឆ្នាំនោះថាជារឿងអយុត្តិធម៌កាលពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2006សាលាដំបងរាជធានីភ្នំពេញបានកាត់ទោសឲ្យសមាជិកប្រសិទ្ធិភាពមកពីគណៈបកសំរងស៊ីគឺលោកហុងសុខហួរឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទក្លែងបន្លំឯកសារសាធារណៈការប្រើប្រាស់ឯកសារសាធារណៈក្លែងនិងញុយញងបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម តែមេធាវីការពារក្តីឲ្យលោកហុងសុហួរបានប្តឹងជំទាស់ចំពោះសេចក្តីសម្រេចនោះមកកាន់សាលាឧទ្ធរហើយនៅថ្ងៃសុក្រនេះដែរសាលាឧទ្ធរបានលើកពេលសាវនាការទៅពេលក្រោយវិញដោយអវត្តមានមេធាវីមន្ត្រីបកប្រឆាំងលោកហុងសុហួរត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីពាក់កណ្ដាលខែសីហាឆ្នាំ2015តាមបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយចោទថាបានក្លែងឯកសារសន្ធិសញ្ញាកម្ពុជាវៀតណាមឆ្នាំ1969ក្រោយលោកហុងសុហួរបានផ្ស
ដែលមានការប្រឆាំងនឹងរឿងដែលរដ្ឋាភិបាលចោទថាបានខ្លាចបន្លំឯកសារសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមឆ្នាំ1979ខ្ញុំពេជ្រវាសនាវិជ្ជាខ្មែរប៉ុកKPR ភ្នំពេញ ប្រជាជនថាស្ថាប័នរដ្ឋពេញដោយបពុនិយមដោយសារតែសភាស្នើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមន្ត្រីរាជការលោកសុកសានជំរាបជូនព័ត៌មាននេះដំណើររិទ្ធិនាបកសង្គ្រោះជាតិហៅសេចក្តីស្នើច្បាប់វិសោធនកម្មស្ដីពីលក្ខន្តិកៈមន្ត្រីរាជការដែលបានដាក់ជូនរដ្ឋសភាអនុម័តនៅថ្ងៃសុកម្សិលមិញថាអាចនឹងធ្វើឲ្យស្ថាប័នមន្ត្រីរាជការពោពេញទៅដោយបពុដោយសារមានមេត្រាថ្មីនៃច្បាប់នេះ បានបើកឱកាសឲ្យប្រធានអង្គភាពឬស្ថាប័នរដ្ឋអាចចាត់តាំងដំឡើងឋានៈដល់មន្ត្រីរបស់ខ្លួនបានសភាជាតិនៃព្រះរាជាណាចក្រកម្ពុជាបានបើកសម័យប្រជុំពេញអង្គរបស់ខ្លួនកាលពីព្រឹកថ្ងៃទី7ខែមេសាម្សិលមិញក្នុងការបើកសម័យប្រជុំពេញអង្គនេះសភាបានទទួលយកវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមន្ត្រីរាជការមកពិភាក្សានឹងអនុម័តក្នុងការជជែកពិភាក្សាទៅលើវិសោធនកម្មច្បាប់ថ្មីនេះតំណាងរាជគណៈបកសង្គ្រោះជាតិ លោកងឹមញែងបានថ្លែងក្នុងអង្គប្រជុំថាមេត្រាមួយចំនួននៃវិសោធនកម្មនេះអាចធ្វើឲ្យប៉ះពាល់ដល់ការងាររបស់មន្ត្រីរាជការនិងអាចធ្វើឲ្យយុវជនមួយចំនួនបាត់បង់ឱកាសធ្វើជាមន្ត្រីរាជការហើយមេត្រាទី31នៃច្បាប់ស្ដីពីវិសោធនកម្មនេះនឹងអាចធ្វើឲ្យប៉ះពាល់ទឹកចិត្តមន្ត្រីរាជការដោយសារតែមេត្រានេះបានចែងថាការដំឡើងឋានៈសម្រាប់មន្ត្រីរាជការគឺត្រូវធ្វើឡើងដោយមានការជ្រើសរើស ដែលលោកថាការបែងចែកនេះនឹងអាចបង្ខំឲ្យមានបពុះក្នុងស្ថាប័នរដ្ឋប៉ុន្តែអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានឆ្លើយតបទៅនឹងការលើកឡើងរបស់លោកងឹមញែងថាការរៀបចំធ្វើវិសោធនកម្មនេះគឺធ្វើឡើងតាមគោលការណ៍មុខងារសាធារណៈដែលត្រូវពង្រីកបន្ថែមដោយច្បាប់វិសោធនកម្មនេះចំពោះការលើកឡើងដែលថាវិសោធនកម្មនេះនឹងធ្វើឲ្យមានបពុះនិយមនៅក្នុងស្ថាប័នរដ្ឋនោះលោកលេងពេញឡុងមានប្រសាសន៍ថា ការដំឡើងឋានន្តរៈស័ក្តិនេះគឺធ្វើឡើងដោយចេញពីការអង្កេតរបស់ប្រធានស្ថាប័នទៅលើកិច្ចការរបស់មន្ត្រីខ្លួនមិនពាក់ព័ន្ធទៅនឹងបពុនិយមនោះទេលោកបញ្ជាក់ថាមន្ត្រីរាជការណាដែលធ្វើការមិនកើតឬខ្វះវិន័យនោះនឹងមិនអាចត្រូវប្រធានស្ថាប័នខ្លួនដំឡើងឋានៈឲ្យនោះទេទោះជាយ៉ាងណាច្បាប់វិសោធនកម្មនេះត្រូវបានរដ្ឋសភាអនុម័តរួចទៅហើយនៅព្រឹកថ្ងៃសុកម្សិលមិញ ដោយសំឡេងកៅសបីលើកៅសប្រាំបីសំឡេងច្បាប់នេះត្រូវបានក្រុមដំណាងរាជហត្ថលេខីចំនួន22រូបធ្វើសេចក្តីស្នើឲ្យកែប្រែចំនួន22មាត្រាមកដល់សភាកាលពីថ្ងៃទី20ខែមករាឆ្នាំ2017ចំណែកអ្នកជំនាញខាងអភិបាលកិច្ចលោកច័ន្ទវិបុលមានប្រសាសន៍ថាប្រព័ន្ធគ្រប់គ្រងធនធានមនុស្សនៅកម្ពុជានាពេលបច្ចុប្បន្ននេះមិនមានប្រព័ន្ធណាមួយដែលគួរឲ្យទុកចិត្តបានទេ ដោយថាភាកិច្ចណាដែលមន្ត្រីរាជការត្រូវបានជ្រើសរើសឲ្យឡើងឋានៈតាមការងាររបស់ខ្លួននោះលោកអង្កេតឃើញថាការតែងតាំងដំឡើងឋានៈ
ទៅលើមន្ត្រីរាជការកម្ពុជាបច្ចុប្បន្នគឺធ្វើឡើងតាមគោលការណ៍បកច្រើនជាងដោយថាបញ្ហានេះបណ្ដាលមកពីប្រព័ន្ធរដ្ឋបាលកម្ពុជាបច្ចុប្បន្ននេះគឺនៅលីឡំជាមួយបកនយោបាយដែលធ្វើឲ្យការសម្រេចជ្រើសរើសឬដំឡើងឋានន្តរស័ក្តិទៅលើមន្ត្រីណាម្នាក់គឺផ្ដោតទៅលើបកច្រើនជាងបើតាមលោកច័ន្ទវិបុលបញ្ហាសំខាន់នៃរឿងនេះគឺត្រូវធ្វើយ៉ាងណា បំបីកំអោយអ្នកនយោបាយនៅលីឡំជាមួយអ្នករដ្ឋបាលទើបអាចធ្វើឲ្យប្រព័ន្ធរដ្ឋបាលរឹងមាំនិងអាចជៀសពីបកនិយមនៅក្នុងស្ថាប័នរដ្ឋនេះបានខ្ញុំសុកសានវិជ្ជុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីភ្នំពេញនេតិសុខភាពអាហារ14ប្រភេទអាចជំនួយដល់ការចងចាំនិងបេះដូងចាស់សម្រាប់នេតិនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់វិជ្ជុខ្មែរប៉ុស្តិ៍ជាទីមេត្រី នៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមួយមកជម្រាបជូនអាហារទាំង14ប្រភេទអាចជំនួយដល់ការចងចាំនិងបេះដូងបេះដូងនិងខួរក្បាលជាសរីរាង្គសំខាន់បំផុតក្នុងរាងកាយ ដូច្នេះហើយយើងគួរតែយកចិត្តទុកដាក់ដោយប្រុងប្រយ័ត្នជាពិសេសចំពោះអ្នកដែលញៀនទទួលទានអាហារខុសអាហារសល់និងអាហារផ្អាប់ធ្វើឲ្យកម្រិតជាតិកូឡេស្តេរ៉ុលកើនឡើងបណ្ដាលឲ្យមានបញ្ហាបេះដូងដូច្នេះអាហារសិប្បកម្មទាំងនេះក៏អាចបំផ្លាញខួរក្បាលនិងបណ្ដាលឲ្យការចងចាំរបស់អ្នកអាចចុកខ្សោយផងដែរ ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមានអាហារមួយចំនួនអាចជួយពង្រឹងមុខងារទាំងបេះដូងនិងខួរក្បាលបានអាហារទាំងនេះមិនត្រឹមតែជួយពង្រឹងធម៌ពលចងចាំនិងសមាសភាពនៃការគិតរបស់លោកអ្នកប៉ុណ្ណោះទេតែថែមទាំងអាចជួយថែរក្សាសុខភាពបេះដូងរបស់អ្នកផងដែរខាងក្រោមនេះជាប្រភេទអាហារល្អៗមួយចំនួនដែលជំនួយដល់បេះដូងនិងសុខភាពខួរក្បាលរបស់លោកអ្នក ផ្លែវ៉ាល់ណាត់វាសម្បូរទៅដោយអូមេហ្គា3សារធាតុប្រឆាំងនឹងអុកស៊ីតកម្មនិងវីតាមីនអ៊ីសារធាតុប្រឆាំងនិងអុកស៊ីតកម្មវាក៏សម្បូរទៅដោយអាស៊ីតអូមេហ្គា3សារធាតុប្រឆាំងនឹងអុកស៊ីតកម្មនិងវីតាមីនអ៊ីមនុស្សមួយចំនួនទីយេថារូបរាងកាយខាងក្នុងរបស់ផ្លែឈើវ៉ាល់ណាត់ស្រដៀងគ្នានឹងខួរក្បាលមនុស្សផងដែរ ផ្លែវ៉ាល់ណាត់នឹងជួយកម្ចាត់សារធាតុដែលមានផ្ទុកនៅក្នុងបាក់តេរីចេញពីក្នុងបំពង់សរសៃឈាមហើយក៏ជួយការពារភាពគ្រោះថ្នាក់នៃជំងឺដាច់សរសៃឈាមខួរក្បាលនិងកាកបេះដូងផងដែរផ្លែអំពិលទឹកវាសម្បូរទៅដោយជាតិវីតាមីន B1ដែលអាចជួយថែរក្សាសុខភាពបេះដូងនិងខួរក្បាលរបស់លោកអ្នក វាក៏ជួយបង្កើនថាមពលចងចាំនិងសមត្ថភាពនៃការគិតផងដែរវាក៏អាចជួយបំពង់សរសៃឈាមហូរបានលឿននិងការពារអ្នកពីជំងឺបេះដូងគ្រាប់អាល់ម៉ុនវាសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មវីតាមីន B6 វីតាមីន E និងអាស៊ីតខ្លាញ់អូមេហ្គា3វានឹងជួយបង្កើនការចងចាំ ព្រមទាំងជួយកាត់បន្ថយកម្រិតជាតិកូឡេស្តេរ៉ុលក្នុងខ្លួនផងដែរដូច្នេះអ្នកគួរតែទទួលទានគ្រាប់អាល់ម៉ុនជាប្រចាំដើម្បីការពារជំងឺបេះដូងនិងជួយបង្កើនសមត្ថភាពតាមវិធីធម្មជាតិផងដែរស្រូវសាលី វាផ្ទុកនូវវីតាមីនអ៊ីនិងសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចជួយការពារខួរក្បាលនិងបេះដូងបានវាសម្បូរទៅដោយជាតិសរសៃដែលជួយកម្ចាត់ជាតិកូឡេស្តេរ៉ុលចេញពីក្នុងរាងកាយស្រូវសាលីក៏អាចជួយបង្កើនចរាចរណ៍ឈាមទៅខួរក្បាលនិងបេះដូងផងដែរផ្លែបឺរផ្លែបឺរវាសម្បូរទៅដោយជាតិខ្លាញ់ល្អៗដែលជំនួយដល់សុខភាពបេះដូងនិងខួរក្បាល វាក៏អាចជួយពង្រឹងការចងចាំហើយផ្លែបឺរនេះក៏អាចជួយព្យាបាលបញ្ហាបេះដូងជាច្រើនទៀតផងហើយវាក៏អាចជួយពង្រឹងការចងចាំរបស់លោកអ្នកដោយបង្កើនលំហូរឈាមទៅកាន់ខួរក្បាល
tấm sò. Tấm sò sống bố tại đôi xa là thiệt và trắng, ốc xít đẹp cằm. Tấm sò có ác chui bằng càng một hồ chiến từ áo khu cơ bán nâng bẹt đốn, phòng đài. Đôi chân này, tấm sò ác đọt xa là thiệt trình châm cực giáng, đón xe rầy riêng cái sầm khăn tiếng bì nì. Bà sân bà nẹ bằng thang tấm sò từ khăn nông à hà và chạm tháng ngày, rưỡi à hát xa lạc. Đôi chân này, khu cơ bán nâng bẹt đốn rồi bỏ lụng nét, nâng miếng sọc thiệp là ồ. Lần ngớ khmer, xâm bố tại đòi xa ra thiệp rõ chàng ốc xích đặc cắm, nâng ca phía khu cơ bàl, bệ đốn, bị ca bằng phán, rồi bó xa ra thiệp việc chút sạc cắm. Vì có chùi bằng rừng, ca tròn chấm, nâng xa mặt sạc thiệp cả kịch. Vì có á chùi ca phía, chung ngư lờ chiếm, nâng bệ đốn, phòng đài. Giốc mà xa lần ngớ khmer, lia chì mùi tực khmống, đàn bấy ơi miên rùa chiếc cành tại chân ngành. Phải blueberry, phải chờ bà phết ní, xâm bố tạo đào xa ra thiệt tạch trắng, ốc xít tạch cắm, đại bắt đón nơi ca ca phía khu cơ bán, nâng bẹt đốn, bị cá bằng phàng. Vì có ác chui bằng càng tham ở bồn khu cơ bán, nâng bằng càng lùm hồ chiếm, tớt bẹt đồn. Trầy, trầy tực trò chết, xâm bố khlánh đời chìa. Trầy thù ná, xót ta chìa bà phết trầy, đã xâm bố tạo đào chìa khlánh, omega 7. Vì có ác chui ca bị bẹt đốn, nên chui bằng càng tham ở bốn khu cơ bán, đồn khí nền đường omega 7, có dòng khánh được khí nền đài. Phải bòm cửa hòm. Xâm bó phải bòm cửa hòm, tốc nơi bạc rành bán xa ra thiết bà chẳng ốc xích đặc cảm cấp bù. Phải bòm cửa hòm, nên tốc nơi xa ra thiết, ê dô lý, giá nín, đại ác chui bùng rắn, cá tròn chấm, nâng ca phía bẹt đồn. Vì có mến ạ thạp ra giáo chùm bố nẹ đại miền ca tròn chạm xói nâng bờ chôm nâng bà nhà há bẹt đốn phong đài. Cọp lập bớ, xâm bố tự đào chiệt sang cả sấy nâng axit khlanh omega 7 đã chúi bằng thoi chiệt cholesterol nâng chúi bằng rừng khu cơ bàl. Cọp lại lập bớ, á chúi bằng càng xâm hát sập hiếp ca kịch nâng bằng càng cá tròn chạm. Mên à hà ná, ác riêng tấm nâng ạch thạp ra giáo sau cập hiệp rồi bắt tật mốc bàn lời. Tật mốc, bán kê dọc tật bà, đảm bách chia ba chừng ngữ, sớ tay cực mộc, vì ác chui bằng cán, tật cám, vì xâm bố tật đòi xa ra thiết trình châm cực dàng. Vì tốc nâng chiếc vitamin tiền ớt, xa ra thiết là chàng oxy tật cám, potassium, phosphoric, nâng magnesium, đồ chứ nế. Vì ác chui trong nuôi đọc khu cơ bán, nâng bẹt đốn rồi bó lụng nẹ bán trả nà. Vì có ác chui bằng cản cá tròn chạm, hơi vô tình miền khuôi cốc, nửa khốn tật mũng, có ác chui bắt đầu tháp hoặc bộ đọc khu cơ bán. Phải là vì, xâm bố tật đòi, phosphoric, nâng xa ra thiệt trình chấm sống khăn, trả tiệt phòng. Vì ác chui bằng cản cá tròn chạm, xâm mát sắp hiệp cả kết, nâng cả bị bẹt đốn, bị cá mong phàng. Mớm chai thàng, vì ác chúi bằng càng lùm hồ chiếm từ khu cơ bán nâng bẹt đốn. Đôi chứ nế, chúi bằng càng phiếp tròn chấm, nâng chùm nuôi đó sốc cập phiếp bẹt đồn. Ông lộng nghe đình sẽ đạt được chú khoai bóc chi tiên mẹ trầy. Ảt tự bọt ní, ảm chú nâng khi nhóm bạc sọc chiên ở bên ní, chọc tát bằng này, sống ô cùn. ចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី 61នៅថ្ងៃទី 3 ខែ 5 ឆ្នាំ 1979 ម៉ោង 5:09 មានបុដោយក្មេងៗ 3 នាក់ជាយួនហ្វេកាន់អាវុធគ្រប់ដៃដើរពីណាត់មើលភូមិវត្តរំដួល
វាក្រឡេកឃើញយាយទៀងនឹងកូនកូនរបស់គាត់កំពុងដាំពោតវាសង្ស័យជាម្ចាស់ភូមិនេះគឺជាម្ចាស់ផ្ទះទៅមកដល់បុដោយទាំងបីអ្នកនេះក៏បណ្ដាលគ្នាទៅពិនិត្យមើលចណ្ដើរស្ទាបអង្អែចិញ្ចៀងជាថ្មដោះរលងស្រិលដែលសល់ចង្ក្រងកណ្ដាលវាលមានខ្សែភ្លើងជាប់ខ្វាត់ខ្វែងនៅឡើយវាសម្លាប់សម្លឹងយាយទៀងព្រមទាំងនិយាយគ្នាថាយាយនេះមានស្តុកស្ដំណាស់ផ្ទះនេះបែបល្អស្អាតណាស់ យាយទៀងស្ដាប់ឮដូច្នេះគាត់ក៏ដើរទៅជួបបុដោយទាំងនោះគាត់លៃលកក្រែតាមខ្យល់មួយរយៈសិនរួចហើយក៏និយាយថាគោរពកូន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 សុខសប្បាយទេឬបុដោះទាំងបីនាក់មានអារម្មណ៍ដូចជាភ្ញាក់វាបើកភ្នែកធំធំសម្លឹងមុខគ្នាមួយសន្ទុះរួចវាសុំអញ្ជើញយាយទៀងទៅអង្គុយលើជណ្ដើរវាក៏សួរសុខទុក្ខព្រមទាំងសួរប្រវត្តិរបស់យាយទៀងជាពិសេសវាចង់ដឹងថាហេតុម្ដេចយាយទៀងចេះនិយាយភាសាយួនពេលនោះយាយទៀងលៃលកផលថា ឪពុកជាយួនម្ដាយជាខ្មែរព្រោះពីពេលមុនៗគាត់ប្រាប់បុដោយថាគាត់ជាជនជាតិយួនបុដោយទាំងឡាយនេះតែងតែបង្ហាញអាការៈចម្លែកចម្លែកណាស់ចំណែកប្តីរបស់គាត់ឈ្មោះយីវិញត្រីជាជាតិយួនទើបអង្គការសម្រាប់ចោលបុដោយឈ្មោះនេះវាជាមួយរយភាគរយទើបវានិយាយត្រង់ៗគ្មានលាក់លៀមថាគួរឲ្យស្ដាយណាស់គួរឲ្យស្ដាយណាស់ហានម្ដេចម៉ែមិនប្រមល់គ្រួសារ នីវត្តទៅកាន់ប្រទេសវៀតណាមកាលពីឆ្នាំ1906ប្រមល់អាណិកជនយួនបានចំនួន2សានអ្នកដឹកនាំកិច្ចយកទៅទុកស្រុកយួនមេបុដោយឈ្មោះវ៉ាន់តេងពាក់សាក់3ជាអ្នកទទួលខុសត្រូវនៅភូមិវត្តរំដួលនេះវាបញ្ជាក់ថាពេលណាដែលបុដោយចូលមកប្រមល់អាណិកជនយួនចំនួនប្រមាណ10000ដឹកនាំយកទៅសំណាក់នៅវៀតណាមជាពិសេសខេត្តបាត់ដំបងមានបញ្ជូនអាណិកជនយួនទៅកាន់ប្រទេសវៀតណាមចំនួន3លើក ក្បួនកាណូតសណ្ដោងទូកធំៗដំរៀបជួរតាមក្បួនដងស្ទឹងសង្កែត្រង់ភូមិខ្វាត់ឃុំព្រៃខ្ទប់វ៉ាន់តេងសម្លឹងមុខយាយទៀងព្រមទាំងនិយាយបញ្ជាក់ទៀតថាកាលនោះបើម៉ែនាំគ្រួសារនិវត្តទៅកាន់ប្រទេសវៀតណាមម៉ែគ្មានបារម្ភភ័យខ្លាចអ្វីទេតាមទូកតាមក្បួនមានចាត់ចែងគណៈកម្មការរៀបចំបាយទឹកជូនលុះដល់ប្រទេសវៀតណាមអង្ការលើមានចាត់តាំង លំនៅឋានឲ្យសំណាក់ជាលំដាប់លំដោយចំណែកកូនកូនរបស់ម៉ែអង្ការលើបញ្ជូនឲ្យទៅរៀនដោយសេរីតាមផ្នែកតាមផ្នែកលុះរៀនចេះចប់អង្ការលើបញ្ជូនឲ្យមកកាន់ប្រទេសកម្ពុជាវិញប៉ុន្តែត្រូវប្រែឈ្មោះជាខ្មែរទាំងអស់លុះស្ដាប់វ៉ាន់តេងពរនេះចប់សពគ្រប់ចម្លែកយ៉ាងនេះគាត់ក៏សួរបញ្ជាក់ថាកូនតេងរឿងនេះពិតឬតេងសើចយ៉ាងរីករាយឆ្លាក់ហើយក៏ឆ្លើយថាពិតណាស់ម៉ែយាយទៀងក៏ឆ្លើយឡើងថាស្ដាយ
ក្នុងរយៈ4ឆ្នាំគត់គាត់ឃើញផ្ទាល់ភ្នែកគាត់បានទទួលទីរណកម្មផ្ទាល់ខ្លួនអង្គការចាត់ការសម្លាប់ចោលភ្លាមៗអ្នកចេះដឹងបញ្ញវន្តព្រះសង្ឃជីជាតិខ្មែររីខ្មែរណាដែលមិនទាន់ដល់វេនស្លាប់អង្គការធ្វើទីរណកម្មម៉េចៗក៏ដោយឲ្យតែដល់ស្លាប់រីខ្មែរសេសសល់នៅរស់អង្គការច្បូតយកអស់ពីខ្លួនម្នាក់ៗសល់តែបាតដៃទទេតែនៅពេលនេះហេតុម្តេច អង្គការបាយជាបញ្ជូនបុកដោយពុំមកកាន់ប្រទេសកម្ពុជាប្រមូលអនិកជនយួនដឹកនាំយកតម្លាក់ទុកឲ្យស្រុកយួនអញ្ចឹងអនិកជនយួនទាំងឡាយនោះមានឡានមានទូកមានកាណូតជិះយ៉ាងស្រួលព្រមទាំងមានម្ហូបទឹកស៊ីផឹកយ៉ាងគ្រប់គ្រាន់អញ្ចឹងរឿងនេះចម្លែកណាស់នេះជាពលិលិចចេញយ៉ាងច្បាស់ថាអង្គការគឺជាយួនហាណូយ៉ាងពិតប្រាកដចាប់តាំងពីថ្ងៃនោះមកវ៉ាន់តេងតែងតែចូលមកកាន់កូនខ្ទមរបស់យីទៀងសុំសួរសេចក្តីសុខទុកផ្ស
nô dị tiền phở chỉ là ngôn xu vị thà, tàu kinh chlop ní, cứ chìa vầy. Hai phở vầy tư, hoàn tính, bệnh chất lại nâng xâm nô ní nà, vì nhìn nhắm prom tàng bình dồn thà. Mai trời bị nét ân kết dọc cá, rùi bật đọc bò mía nói buộc nhôm. Ân cá lơ ra bảo viên cống, chọn đăng thá, tàu bà chí chôn khai đài xâm nạ nâu vọt rùm đuôn, phùm vọt liếp, tàu bị đám chì xây chì xây. Chỉ bị xếp buộc nhóm chọn đơn thá, nó nát vơ ca chùm nón xâm đạch xây hà nụ, chùm nón lôn nối chì khmai cửa hòm, tình xa nà giá bà đọt bốt, ông có ai dự tiền. Nơi bê nú, quạt miên ca bà rong chì khlàng, đòi khluôn quạt nâng ánh, cư chì mà nát đài ông cá công phong tà rộng một, đàm bếp quạp chật dự tiền, xạ bay viết cống, dọc cả xạ dùn muối, chmô giang dính, bài một thác bà chì chốn, xò xây chì phía xa dùn một ai quạt án chì riêng rõ bêl. Đào xác cả sát ní dì tiền bàn đằng thà, rồi thà phị bác bà chìa miền đất Campuchia, đào dùn Hà Nội, chạy bà đất bằng cả láng, rồi chặt tàn tác khmai mà nẹ, đào chì khmai Việt Minh, bì chân nằm mùi bóng bà mùa rơ chà sấp, đào chân nằm mùi bóng bà mùa rơ chà sấp bún, chì mê bàn chìa cá nơi còn lệch bà mùi. Chì ạ kết lệch hà thị cá mà chầm bạc,
bằng bì mục vi, tay tay prarop, thơ mi tính, đò mà hà là rớt, ọp ọ xa tốt khuộp anu sao vrí, ngay tị đập rằm bí, khai bún, chnam mùi bóng rằm bùa rồi chết sập rằm, rọt thà phị bà ní, đâm cò đâm cán, ngay tị đập rằm bí, khai bún, chnam mùi bóng rằm bùa rồi chết sập rằm ní thà, chết ngay đò mà hà chục cháy, chết ngay mà hà lột phlọ, chết chùm nét nơi ngay tị đập rằm bí, khai bún, chnam mùi bóng rằm bùa rồi chết sập rằm, cứ chỉ bầm nông bà thân á đo tụt túi, bà góp đôi sự kỳ đầy sân khấm, đại dân khách khẩm bú phía đôi bà đô bà đách, sạp cho bàn chất sân nất, chỉ mỗi Việt Nam. Bọn chiếc rà bò rọt thà phị bá xa thị rà nạ rốt bà chì mì nật Campuchia, cứ bọn khuôn bà nụ xà vỉ, thằng ngày tị bấy, khai bí, chân nà mỗi bóng bà mùa rồi chất sập. Cứ chỉ ngày cầm ná rà bò bạ công mà ní hình đu chấn, đại bằng cạt lãng đôi Hồ Chí Minh. Bọn ní, rọt thà phị bá bà chì mì nật Campuchia, bà rốt phơ chì riêng rọt chân nàm. Mô hà vị thầy nước nông rọt thịnh phần bình, bà chì kai prái dọc chmua mê khmai vịt mình, một đạ tờ vinh. Mô hà vị thầy nửa rọt đóm, kai chmua chìa mô hà vị thầy tu xa mọt. Mô hà vị thầy prea môn y vốn, kai chmua mô chìa mô hà vị thầy a cha miền. Kê khơi miền phá lờ Hồ Chí Minh, phá lờ lê nín, kạt lác bồng priệt. Dì tiếng an kà xa ruốt, quạt ong cối, xinh chọc xinh chấn, nực khơi lăng vinh nực biệt bách rà bò lột cầm nguồn trạch, đại bàn cú đá bên trẻ thà. Chạy chùm nét ngay tị đọc rằm bí, khai bún, chnà mùi bóng rằm bùa rồi chết sập rằm. Cứ chì chạy chùm nét rồi bỏ ả tay tạc khmai vịt mình, và chạy bán lùi bà dì hào khmai cửa hôm. Mình mang chạy chùm nét rồi bỏ bạc khmai cửa hôm khiêu xâm phòn tê. Ở lần ní, cả sát nhàng dính, chì phó tăng giang trẻ lẹ, đà bần trẻ nợ bị bếch, rồi bỏ riêng chùm ông mà nẹ ní. Nợ bê nú, xạ bái dùn Hà Nội, văn tính. Đào chô mà cắt tô muối rồi bỏ dì tiền, giang lướn đào tật một nhờ nhầm, tính. Học cả sát khả mai mùa chế bắp ao dì tiền, cả sát ní miên chmô thác Campuchia, cả sát ní bàn ả ác bàn chạy bạp thà. Còn cầm lăng bà đạp ả vốt bạc đề vọt ai cập thiết rồi bỏ Campuchia, đàl Hồ Chí Minh, bàn chì ao sơn ngục mách bằng cát, nợ thái tì đập rằm uốn, khai bà muối, chân nằm mùi bóng bà mùa rồi hà xâm mùi nú. Khnông bê bàn lông phơ chì khả mai cửa hôm, đàm bày bàn lông vi cầm tích khả mai lôn nol, bì chân nằm mùi đó chỉ nằm mùi bóng bà bùa rồi chết sập rám, bàn cài bài chú múa, tờ chỉ có cầm lăng bà đạp ở vất sinai hà chít Campuchia, nơi khốn nông rồi bộ bọng cả anà mất, còn cầm lăng ní ánh, có bài chú múa tờ chía, bạc khả mai cửa hôm ní rạ đầy, bà chạy bàn ní, bạc khả mai cửa hôm ní rạ đầy, có bài chú múa một tờ chía, còn cầm lăng bà đạp ở vất, bà chỉ chốn bạc đề vọt Campuchia, bà chỉ chốn bạc đề vọt Campuchia, đàl Hồ Chí Minh bình chìa ôi sơn ngục mình, bằng cát cáo bị thái tìm mà phê bạm bấy, khai bạm mùi, chnà mùi bóng bạm buôn rồi hà sập mùi nú. Khnông rõ bóp ong cả anà mất, chnà mùi bóng bạm buôn rồi chết sập rám, chnà mùi bóng bạm buôn rồi chết sập rám buôn. Ông cá bàn chặt tàn tăng xa mà chật bạ ní, ôi thơ chìa protein xa hạ có, chìa cả nạ đâm bón, nâng chìa đâm nàng rìa. Bà chạy bón ní, bà chìa bón ní, bà chìa bón chìa bón chìa bón chìa chỉ ở kết lệch hà thị cá, cả nạ cà mạ cà thị cá mà chậm bạ, rùi hóa dùn Hà Nội bàn chặt tay anh tăng. Bà chì chùn khmá bì bày nẹ tiết, ôi tớ chìa xa mạ chất, nây kà rìa lái nè dô bái rồi bò mà chậm bạ nì. Cả sát ní, hiện ụt bàn chánh, át cầm băng nơ cật đào Việt Hà, Việt Nam bàn bà kìa xa mạ chì mùi Campuchia, cư vì xâm đáy tớ lực khmai Việt mình. Dương trở tập đặt nhá, thay rã xa bòm bòn chùm nông mật tập hiếp đào Hồ Chí Minh bàn đam chì cứ mùi thái tờ mùi thái, càn tạp xá sợ lùm mùi, khai chìa cầm lăng đò mùa hẹ mìa, khai tờ chìa cầm lăng đò àm tạ. Châm nón tùm nẹ tùm nón, bà dụt bì xếp bộ bình tờ đáo xe mà đã đầy ổn tờ đạ chít, ạ thôn đò thay thà. Ác đàn đàm bán chây chùm nẹ, chìa xa thà bố, nơi chân nằm mùi bó bàm bùa rơ chết sập rằm. Dương ạ dồn chán, khám hàng ở thôi tráo chìa chùm hiên. Rụt chiên lãng chuẩn đá dục chì chùm nét bàn chì bàn tốp giang thông thêng. Ưu tì hó, đồ chì dương cầm tịch khmai lồn nol. Dương tự tuốt chì chùm nét, nợt ngay tì đập nằm bí khai mê xá, chà nà mùi bóng bàm bùa rồi chết sập rằm. Nì cư chế chùm hiên tì mùi. Dương cầm tịch khmai khiêu xâm phón, dương tự tuốt chì chùm nét, nợt ngay tì bàm bí khai mẹ cà rá, chà nà mùi bóng bàm bùa rồi chết sập rằm bùn. Nì cư chì ch dù ní ai hỏi, chỉ ông cá à nà mật. Châm nách khmai đà dùn, chặt tàn tăng, chỉ khi tự có lơ riêng khmai sổ trống, giang bật bà gọt. Cả sát nhàng dính, nhàng ở dưỡng khương tịt thà. Khnông rộ bóp ông cá à nà mật, dùn Hà Nội, ổ bà thóm à tay đạc khmai Việt Minh. Ở tăng mùa thán bị bình bế này bà tay khmai, thàm càng miết bộ đùa giang tràn mơ nẹ quàm trố, chỉ liệt áo cá đô lộ ní, bà dì hóc khmai cửa hôm. Rồi chôn một chập chóng riêng khmai sổ trón, nòm dọc tờ xâm lắp rò rò thay. Cả sát ní bên trẻ thà,
ប្រជាជនបដិវត្តខ្មែរបច្ចុប្បន្នប្រែឈ្មោះមកជាបកប្រជាជនបដិវត្តកម្ពុជាត្រូវឆ្លងកាត់ពីដំណាក់កាលដំណាក់កាលបដិវត្តប្រជាធិបតេយ្យនេះទុនបែបថ្មីបច្ចុប្បន្ននេះហៅថាបដិវត្តប្រជាជាតិប្រជាធិបតេយ្យប្រជាជននិងដំណាក់កាលបដិវត្តសង្គមនិយមភារកិច្ចជាដំបូងត្រូវកំទេចប្រឆាំងចក្រពត្តិនិងសក្តិភូមិ សូមជូននេតិព្រះពុទ្ធសាសនាចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីទស្សពិតត្រីកធម៌ จะสำหรับในทีนี้จุมเรียบจูนเดลโลกริโจดิฉันแอสโซมอาลงและนิงกัญญาตามดันสดับโดยตะเตอร์โซมกราบไปบังคมประเทศรานุเทระครบพระองค์หนึ่งโซมจุมเรียบสัวลูกในสดับวิชุขมายปอกครบมาชิทานตั้งขนงหนึ่งกราวประเทศบาดไทยนี้กรรมวิธีอบรมตามใบปุปุตสาสนาได้เมียนขยมการมาขยมบาดริโจบานเวลมุกจูบจมวยพระองค์เกียรติไทยในบาดตามเปรียบเรียได้บานกำหนดตก บัดองหนึ่งอลูกบาสดับรุ่ยหมกเฮยกาลปิสัปดาหมุนยมการนาคยมบัดบานเลือกยกองปีตัวสเปรย์เจทอได้บานฝืออัฐทิบายรุ่ยหมกเฮยคือองตีบูนอาจจะแวะคือการสมัครตรังบัดเนอสัปดาห์นี้ยมการนาคยมบัดส้มเลือกยกองตีพรำในตัวสเปรย์เจทอหมกฝืออัฐทิบายประเกณฑ์หนึ่งจูนลูกนะสดับ เจียบบรรดาตัวเตียนบาตาองตีพรำในตัวสเปริจทอคือไวองตีพรำในตัวสเปริจทอคือมัตตะแวะมัตตะแวะบานสกไดทาคือกาตวนพลุนให้มัตตะแวะนี้เบาปลายทากาตวนพลุนประจักษ์กาจงเงินจงง้างจะละบะนั่นก็เจียกาตรมเต้ามวยได้โกลบำนองรบทอมแมคคอนี่ คือทาขนงทานะเจนดักน้อมเชี่ยประมุกรบชนต่างหลายดอกเชิญกล่าวปีเมียนเตียนคือกาแบ่งใจรมเล็กเซลคือกาส่งรวมกายเวจ้าปริจาแกะคือกาแหละบังอาจจะแวะคือกาตรองเฮยเนดักน้อมเตรเมียนเกริยาสุเพียบตุนพลวนรีบร้อยชมพูเนกรอมบังกอบขลุน กู้เอาจิตีรอบอ่านนึ่งจ้องเอาจิโจจัดสันตเนียประไสจมุ้ยนึ่งเจเนะเมนกระเยงกระยางมันจงเองจรงงางมันรึงรู้จมพัวมหาชนได้คลุนกรบกรองโลกเทวกาปรีบเทียบทอมแมะองตีปรำคือมัตตะแวะนิธาเมียนละคณะโดยดามไตรบ่าวตัวจิเมียนชอลพิวบอกบอกคลั่งอย่างนะก็มันบักได้สกจัดตูตุ้นต่อตามกำลังพิชอล ลูกดอลสงบชอลก็อาจเงือบโชตรองบานหลังบิงพระองค์หนึ่งลูกในสนับไอชงอลทาธรรมดาเนี่ยดักน้อมเตรเมียนเพียบรึงปังดักขาดมัดหน้ามัดหนึ่งปลายอำนาจตืบโกนเจ้าคลายเบายังโดยชนะเรื่องนี้เวียเมนเวียเมนตัวหนึ่งทอมแมคคอตีปรำคือมัตตะแวะกาตวนพลวนนิฮายหรือชลายทาเมนตัวเต้ ព្រោះការទួនភ្លួននិងការរឹងពឹងមិនមែនជារបស់បដិបៈនឹងគ្នាឡើយតែជាប្រយោជន៍ដល់គ្នានឹងគ្នាទៅវិញទេលោកប្រៀបថាការរឹងពឹងដូចជាផ្លែដាវហើយការទួនភ្លួនដូចជាស្រោមដាវដែលតែងរក្សាគ្នាទៅវិញទៅមកនឹងជាលំអដល់គ្នានឹងគ្នាបដិបៈរបស់ភាពរឹងពឹងគឺទួនខ្សោយមិនមែនទួនភ្លួនទេព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អាន มนุษย์ยืนขนมทานะเจียประมุกเกลูกอายใบใจดอยตรุษตรุษเจียปีประเภทคือรึงปังขางกร้าวแต่ตุนขางขนมนึ่งมวยประเภทเตี้ยตุนขางกร้าวแต่รึงปังขางขนมดอยลูกปรีบเตานึงรุกเจียปีจุ่มปูกเชอประเภทตุนกร้าวรึงขนมคือดามกุกกี้พจักเหนียงนวลเบงทนวงไม้สะอัมเปิลชื่อเตี้ยละ ไอเชอประเภทรึงกราวตุนขนงคือดามถนอดดามโดงหรือไซอัมปูดามจรีดามสลาตุนไซละห้องละ
ដែលមានតម្លៃខ្ពស់ជាងគេក្នុងសង្គមសូមព្រះអង្គនិងលោកអ្នកស្ដាប់ធ្វើការពិចារណាផងចោះថាតើរុក្ខជាតិប្រភេទណាមានតម្លៃនិងប្រើការបានមាំមួនជាង មនុស្សយើងក៏ដូចគ្នាដែរអ្នកខ្លះមានកិរិយាទន់ភ្លន់សុភាពរៀបរយមិនក្រញេញក្រញាងច្រឡះបាស់មិនអួតអាងទាំងកាយវិការនិងសម្ដីសម្ដៅស្ដាប់នឹងមើលទៅហាក់ដូចជាយកប្រើការមិនបានទេតែអ្នកនោះលុះដល់ធ្វើការងារទាំងពួងត្រឡប់ជារឿងពឹងអត់ធន់អត់ធ្មត់ចំពោះសេចក្តីលំបាកទាំងពួងបានយ៉ាងប្រសើរ ចូលក្នុងตำราខ្មែរយើងថាត្រកត្រកអ្នកស្រុកមើលងាយរលាស់គូតខ្ចាយមានអោតមានផន់ឯអ្នកខ្លះទៀតខាងក្រៅអួតអាងចងេងច្រងាងដូចជាខ្លាំងណាស់តែលុះដល់ពេលធ្វើការមែនតែនស្រាប់តែមិនបានប៉ុន្មានផងក៏ស្រែកញែកក៏មានដែរលោកប្រៀបមនុស្សប្រភេទនេះថាជាមនុស្សខ្ទួយប៉ះបន្តិចគូតក៏ងល់ឡើងភ្លាមតែពឹសមិនជាខ្លាំងទេ បើពិតជាគេដឹងគ្រាន់តែចាប់គន្ទុយបានក៏អស់រឹតមួយរំពេចទៅហើយខ្មែរយើងមានពាក្យចំអកលោកលើចំពោះមនុស្សប្រភេទនេះថាបើមិនខ្មោចកុំឲ្យលងបើមិនមែនថ្លាន់ទេកុំឲ្យវាកាត់ផ្លូវច្បាប់បុរាណលោកបានទូន្មានថាទោះនឹងយេត្រាទៅទីឋានណាដើរដោយភុជង្គសេរសាទុនទៀបសុភាពផួតផ្គងលំអត់អន់អង្ការគេអ្នកជា រីអ្នកសាមានខ្សត់ខ្សោយសណ្ដានអាប់អិតប្រាជ្ញាដំណើរឯងអោងតែងកោងហាត់ថាដូចខ្ទួយសោះសាមិនមានពឹសតិចបំពើងបំពើតចំកោងស្ទួយស្ទើតពឹងពឹសត្រនិចខ្លួនតូចត្រឡាំងកំឡាំងសោតតិចពឹងពឹសត្រនិចមានមែនតិចណាគុណធម៌គឺមត្តវៈនេះនឹងអាចបង្កើតដល់អ្នកបដិបត្តិបាន ជាដំបូងត្រូវធ្វើឲ្យកើតមាននៅក្នុងចិត្តជាមុនសិនបើចិត្តពុំទាន់មានភាពទន់ភ្លន់កាយវាចារបស់អ្នកនោះក៏មិនអាចមានភាពទន់ភ្លន់បានដែរវិធីដែលនឹងឲ្យកើតមត្តវៈនៅក្នុងចិត្តរបស់យើងម្នាក់ៗបាននោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាត្រូវធ្វើសមាធិជាពិសេសការចម្រើនមេត្តាករុណាមុទិតានិងឧបេក្ខា ក្នុងបាលីលោកសម្ដែងថាបុគ្គលកាលបើបានសម្រេចនៅចតុតិឈានគឺឈានទី4ហើយចិត្តនឹងមានលក្ខណៈទន់ភ្លន់គួរដល់ការងារចិត្តដែលមានសមាធិជាចិត្តដែលទន់ភ្លន់និងជាចិត្តដែលអាចធ្វើការប្រកបការអ្វីក៏បានទាំងអស់លោកប្រៀបចិត្តបែបនេះថាដូចជាក្រមួនឃុំអាចយកទៅសូនធ្វើជារូបអ្វីក៏បាន ដូច្នេះធម្មខទី5គឺមត្តវៈនេះតម្រូវឲ្យអ្នកដឹកនាំវឹកហាត់សមាធិអប់រំចិត្តឲ្យមានភាពនឹងនរចិត្តមិនរវើរវាយមានសតិនៅជាប់ជានិច្ចកាលណាចិត្តមានភាពនឹងហើយការងារទាំងឡាយក៏នឹងកើនប្រសិទ្ធភាពជាមិនខានលោកអ្នកស្ដាប់ជាទីគោរពរាប់អានក្នុងមួយថ្ងៃ មនុស្សយើងម្នាក់ៗត្រូវប្រឈមមុខនឹងនេតិរបស់ខ្លួនគ្រប់ពេលវេលានិងគ្រប់ទីកន្លែងទាំងអស់នៅមុខមាតាបិតាយើងជាបុត្រនៅពីមុខបុត្រយើងជាមាតាបិតានៅពីមុខគ្រូយើងជាសិស្សនៅពីមុខសិស្សយើងជាគ្រូនៅពីមុខគូស្រករយើងជាស្វាមីឬភរិយានៅពីមុខព្រះសង្ឃយើងជាបរិស័ទនៅ ពីមុខប្រមុខយើងជារាជប្រជានៅពីមុខរាជប្រជាយើងជាប្រមុខនៅពីមុខញាតិមិត្តយើងជាញាតិមិត្តនៅពីមុខស្ថានភាពនិងបុគ្លដ៏ច្រើនឋានៈនិងនេតិដ៏ច្របូកច្របល់បែបនេះជាការចាំបាច់ណាស់ដែលអ្នកដឹកនាំត្រូវមានសមាធិក្នុងការងារដើម្បីបំពេញមុខនេតិនីមួយៗឲ្យបានល្អហើយត្រូវមានចិត្តទន់ភ្លន់បត់បែនបានស្រួល ដើម្បីងាកពីនេតិមួយមកកាន់នេតិមួយទៀតដែលផ្លាស់ប្ដូរចុះឡើងចុះឡើងមិនដាច់ដោយមានសុវត្ថិភាពបើមិនដូច្នោះទេប្រកាសជាខឹងប្រពន្ធនៅផ្ទះដល់មកកន្លែងធ្វើការបត់បែនមិនទាន់ព្រោះចិត្តខឹងក៏តាំងមកលោឡារោគរឿងគេឯងពេញការិយាល័យមិនខានឬបើខឹងនឹងមហាជនធ្វើបាតកម្មបន្តិចបន្តួចក៏ភ្លេចនេតិខ្លួនជាអ្នកបម្រើមហាជន បែរទៅជាប្រើវិធីហិង្សាដាក់មហាជនជាបែបផ្ដាច់ការទៅវិញបើស្ថានភាពខ្លាយទៅជាបែបនេះ
Dương ai trong mai khơi mình khàn thà nâng miền ở vầy cát láng chụp bộ mục nẹ đặc nòm rụp núc chế bùm khàn. Đôi chân nào, phiệp tuôn phá luôn chế rương xong khăn bầm phót đàm bay oi ca nghe tầng buông đâm nà ca tấu bàn xù. Nẹ đặc nòm tàng lai có bầy vật hạt chất vì cha ca dự bọc luôn ở miền phiệp tuôn phá luôn. Đôi ca châm ràn mê ta phê vần nì, cả rù nà phê vần nì, múc tí ta phê vần nì, nâng ổ bê khá phê vần nì, tam cô sà mát thị đài lập bụt chìa mê chá bàn xâm đành hơi, đôi chắc bạc lọc phong chọc. Bởi dọc tăng lai, bà gót chìa cạt, hơi mà hà chún, còn nâng xa tô trịnh o thà, bình chật hơi chìa mần khàn. Mùi tiệt, ủ tía hò, เจออุติฮอนอกข้างกล่าวนี่คือเจลักษณะในเพียบตุนพลุนได้เนี่ยดักน้อมกูเมียนโดยเจมุ้ยเวมุกยิ่งยิ่งยิ่งแย้มมันเฟือมุกสอยมุกสโรปนมุกกระเยาปีระแตะจุปัวเนี่ยโต้หมุนใบสมได้สิกได้กรุบจุปัวปุยชนิยบุกกลนึ่งปุยชนิยทานทวายทบัดแต่กลุ่นเหมือนบานกรุบรอบอ่านก็ดอยตรงนี้ขนมสังคมขมายยืงเมียนการในกู้อ้อยศึกษาเจปุนเป จำปัวเนี่ยดักนอมขมายคือทาบาร์เนี่ยทอมขมายโจลวัดนะคือลูกสมได้กากรุบจำปัวแต่เจ้าอธิกาวัดแต่กอดกรุบแต่ปนอกคราวปีนี้โดยเจ้าปิโคซามันเนี่ยดตีตีดกอดมันเศร้ากรุบหรือมันกรุบซอกก็เหมียนได้เพียบตุนพลุนแบบนี้กี่เฮาทาตุนพลุนจำปัวมุกหรือมุก เนตดักนอมดันมีนหมดแวะตัวใบเชียนเอาปีมุกกูสตรอก็ได้ก็มีนเพียบต้นพลวนได้มันแมนต้นเสาอีตีบุญตัวตัวเนาสิกได้กรุบปีเก๋ดอยกจะตกดะมันประเงยก่อนตายมันแมนมุกมันเอาไอ้กร้อยมันใบนุตีพรำในเย่ดักลวนทนอมเกลียมีจีดเนาเปิลแดลตัวตัวสิกได้สาว ประมุ่ยมันในเยื่ออุดอ่างเองอ่างประปีมันอังกุยเลยจังเอเลือกลวนไอ้ให้บรรทบังอับเกย์ประใบตัวตัวพิ้วโดยแต่นึ่งยกจัดตกดักโดยสมาร์มกทวายทบแต่เนี่ยนุชีเนี่ยตัวประบุญสมแดงกาเป็นจัดจุ่มพวกกาตัวตัวแต่รบเนี่ยโดยตีดับสารเพียบกับห้องรบคลวนโดยมุกหมดสระบ่โดยกาเป็นจัดนึ่งสารเพียบ บาดอันนี้เจียอังตีพรำคือหมดแวะในตัวสเปริจิทอเฮยต่อตัวนิตย์ขยมการนักชมบาดโสมเลิกยกตัวสเปริจิทอคอตีประมุ่ยหมอกประเกณฑ์หนึ่งจูนพระองค์ลูกเนี่ยสลับเจียบรรทัดตัวตีตาตัวสนะอันไหนตาตัวสเปริจิทอคอตีประมุ่ยคือไว้บาดคือตะปะคือการกำจัดอำเภออักรอก ตะปะปลายตามทรัพย์ทาเพื่อออยเดาดดก่อมเดาโดยเจียกาดำตึกเดาเจียดำลูกก็ปราเปียตะปะอุตตะกังตาไปเตะนี้ได้บ่ายเยิงตัวเพื่อกาใบมวยได้มันละอ้อหายนอมออยเดากระหายขนมเจ็ดจีขางกรอยลูกก็ปราเปียตะปะนี้ได้ไปช้าตะปะเตะคุณทว่าคือตะปะนกนงตัวสุเป็นเรจิทอนี้ก็ปลายทาดด ฝืออ้อยเดาโดยขณีแต่ลูกปัญญาธาดดหรือฝืออ้อยเดาเนื้อสิกได้อักเกราะดดหรือฝืออ้อยเดาดอลชุนอักเกราะโดยฉะนั้นเนี่ยดักนอมเมียนเนตีมุยคือเต้าเจเนปเชียเยี่ยมฝืตะปะท้อคือดดเนื้อสิกได้อักเกราะหนึ่งชุนอักเกราะอ้อยอ้อปีขนมอำนาจขลุ่นพระองค์หนึ่งลูกเนสดับเจตีกรุบต่อตัวนี้ยมกะนาคยมบาทโสมเลือกยกอัมพีเปียธาประได้ประกุล บานสิกได้ทาได้เจ้าคืออำนาจอานุเพียบหรือก็กำลังประได้ประกุลกุลในอำนาจอำนาจในกุลเปียธาประได้ประกุลคือจิเปียได้ขมายยืนปราสำหรับเฮาชวนไอ้นะได้เมียนฐานะขั้วจีเมเก้จีเนะดักนอมจีประสงหลักเนะดักนอมนาได้เมียนตัวสุเปตเรจิทอจังดับขนมครวนเนะดักนอมนุกโบราณลูกเฮาท้าได้กุล คุณทอตีมวยตีนเนี่ยตีปีใส่แหละตีใบปริจาแกะตีบูนอาจจะแวะหนึ่งตีพรำมัดแวะแต่งพรำนี่ลูกจัดทาเจียประคุณมีนลักษณะเจียเป่าเทียดคือตระเจ้เนี่ยนาเมียนคุณทอแต่งพรำนี่เนี่ยนุ
nâng tâu chìa miên bà côn chùm bùa nẹ nọ tì, thơ ôi kê anh chong chìa rộp con chìa mùi, bùa miên tài phiếp tử chạc, phiếp sóc sù l, miên túc tố, nâng thơ ôi nẹ đèl miên khlai tâu chìa mânu, miên cù nô bà kà rạ lơ kê, thơ ôi kê cổ rúc bùa chìa tọp sân nọ mọc vinh. Ai côn nà thò chắp bì tì bùa mùi, tà bạ tì bàm bì, à cao thạ tì bàm bây, à vi hằng xa, tì bàm buôn khăn tế, tì đọc, à vi rô thạ, tàng pram khăn kào ní, chát túc chiếp này đè bản đá lòi cát nâu bà đại chè, miên là khăn nạ chìa tay chô thiệt cứ thiệt khá đau, xâm rạp đốt cầm đau nâu dịch đầy à cọ, nâng ẩm bơ à cọ tàng lái đè miên oi vi nếp bạch bỏng. โบราณนาจาคละลูกบานปรีบถาเทวเจเนทมเตาเทวคล้วนออยโดยเจประหัตต์นังประจันธรรมดาประหัตต์ลูกบัญชังกับเดาแต่กับเดาลูกมันบานเทวออยเนนาเดากระหายสลับบัดบองชีวิตเตเมียนแต่พดลนสกปรีบนังพอลประโยชน์ไอประจันวิ่งลูกเมียนปนลือตรเจะแต่มันเมนตรเจะโรฮดลรึงปัวนุเต คือตระเจ้าพเนจรตระเจ้าเจ็ดกัวเจตีมโนรุ่มดอลเนะได้บานนกคร้อมและสมัยดวงจันทร์เนะทมเตรเมียนแตงตระเจ้าแตงเดาเติบเทวเจเนะทมบานบาเดาไปเกนึงรุดเจงอ๋อเจมันขานลูกตราแต่เมียนตระเจ้าเมียนเดาเติบเมียนตอลียะเพียบต่อตอนนี้ยมการนักสมเลิกโยกอัมปีเปียตะปะตะปะนั่นเมียนปีประเภท ตะปะเมียนปีประเภทคือก่อตะปะประริจีหนึ่งข้อตะปะประริไซตั้งปีประเภทนี้ปลายธาลดด้วยขณีตะปะประริจีปลายธาลดอำเภออักเกราะไอตะปะประริไซปลายธาลดสิกเลียอักเกราะตะปะประริจีคือตะปะรบเนตดักนอมได้เจอประเทศรบเนตดักรบเนตดักเตได้เข้าธาลดจวนอักเกราะ หรืออำเภออักเกราะนุปุ่มเมนบานในทาจับจวนอักเกราะแต่งรั้วยกหมกดดโดยดดมวนนุเตแต่บานดอลกาเฟอร์อ้อยปุ่จวนอักเกราะเดาบ่ามันโดยชาวเตเลงเฮียนประพฤติอำเภออักเกราะหรือก็เลงเฮียนโนจิตเกจิตไอ้เชี่ยมนุหล่อแต่มาดองตะปะได้เนี่ยดักนอมก็ใบดดกลมดาวจวนเปียลจวนอักเกราะเมียนโดยจีประกาศอย่างบ้าจำห่อหนึ่งไม่ขาด มันโจลใดโจลเจิงนั่งมนุษย์อักเกราะมันจุยสังครุษจวนอักเกราะดอยคอฉบับข้อสมรอดักโต้ดอยจวนอักเกราะดอยดักขาดมันพนอลเกติยัวมันออยบนสะอำนาจดอยจวนอักเกราะพี่เยี่ยมบังกราบจวนอักเกราะดอยมันแหละบังมันเตรียมอ้อยจุ่มพัวเลียบสกะดอยจวนอักเกราะน้อมหมกเอาดักฉบับโยกโต้จวนอักเกราะกวมตรอเลือกดำไล่เกติยัวมนุษย์ละอ้อยประกอบขนมสังกุมหลัง และไอ้ตะปะประเสริฐบานดอลกาปฏิบัติทอดำใบดดกลมดาวนสิกได้อักเกราะได้เมียนดอกนองครูนอ้อยออกเต่าตามธรรมดาสิกได้อักเกราะเมียนบังกอบนูชอบเจนิกเจมวยหนึ่งตันหาคือสิกได้ปรารถนาจำน้องกาโจลเจ็ดระบบมนุษย์มันเนะมันเนะโดยเฉพาะบานเจกาเพื่อตะปะคือกาคอมปรังอัดมันเพื่อเต่าตามเจ็ดครูนจัง หรือเฟือปตุยหนึ่งตุ่มรอบระบบคลุนโดยเจียยืงโจลเจ็ดเด็กโจลเจ็ดแต่งคลุนบ่ยืงโจลเจ็ดเด็กเฟือตะปะคือมันเด็กบ่ยืงโจลเจ็ดแต่งคลุนเฟือตะปะคือมันแต่งคลุนโจลเจ็ดจั่วบะไรเฟือตะปะคือมันจั่วบะไรโจลเจ็ดเลงละใบเฟือตะปะคือมันเลงโจลเจ็ดเมืองเงยเก้เฟือตะปะคือมันเมืองเงยเก้โจลเจ็ดสีสมโนก เฟือตะปะคือชอบสีสมโนกโจลจัดพักสีเจ๊กเจ๋โจลจัดเคืองจะประหยอดคลุนเฟือตะปะคือชอบเคืองจะประหยอดคลุนนังปะปุ่คลุนโดยชนะตะปะแปรใสคือกาแดนเนะสมตุโดยชนะตะปะคือแปรใสคือกาแดนเนะดักนอมเชียเยี่ยมบักหัดคลุนตุบจัด ตุบถล่มและบ้องนวบใบแดนมันละอ้อได้ละเกราะได้เจตุมรวบมันสอมกัวอ้อยอ้อแจ้งปีขนมครูนขนมประพุทธศาสนาการลดบำพลายนกไปเลยดับประมวยยางขังกล่าวนี้อ้อยอ้อ
ឬឲ្យនៅសល់តិចតួចបំផុតឈ្មោះថាជាការបំពេញតបៈព្រះឫស័យយ៉ាងប្រសើរអ្នកដឹកនាំថ្វីត្បិតតែមិនមែនព្រះឫស័យតែក៏គប់បីដុតកំដៅនៅកិលេសទាំងដប់ប្រាំបួននេះឲ្យបានធូរស្រាលពីសន្តានចិត្តខ្លួនដែរគឺឈ្មោះកិលេសហើយនឹងតបៈដែលប្រលះបង មួយអភិជាវិសមៈលោភៈគឺឈប់គិតប្រាថ្នាចង់តែលោភលន់មិនសមគូ២ភៀបាតៈឈប់គិតភៀបាតគេ៣ទោសៈឈប់ប្រទុសរាយគេ៤ឧបនាហៈឈប់ចងគំនុំគេ៥មគ្ខៈឈប់លុបគុណបុណ្យមូលបង្កាច់អំពើល្អរបស់គេ៦បាឡាសៈឈប់អង្គុយលើចង្អេះលើខ្លួនឯង7 อิสาชบจรแนนชนีนี้ 8 มัจฉริยะชบกำนันเมาสเวทเคยจะไปย่อยคลูน 9 เมียยีชบเมียยีและปุตกมโหย 10 สาไทยะชบหลอกเกดอยเปียอุดอ่าง 11 ทำแปะชบกบาลรึง 12 สารามแพะชบประกวดประเจงขนงในบำพลายคิดแต่ปิจองชนะ 13 เมียเนี่ย ชบประกันคลวนเฟือรึกปัว 14 อติเมียนเนี่ย ชบคิดถ้าเมียนแต่คลวนเองที่ได้คลั่งเจียงเกให้เมืองงี้ประมาณเก 15 มาแตะชบสระวังไสระบังยัวอำนาจบนสะสิกได้ซอกเลียบสะสา 16 ประมาแตะชบประมาทเฟือประให้ชีกจี อัมปีโรบีบเฟือตะปะ ក្នុងមហាសន្និបាតលើកទី1របស់ព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបានធ្វើជាមួយព្រះរហន្តមក1200ឆ្នាំមុនព្រះអង្គបានសម្ដែងពីរបៀបធ្វើតបៈដល់ព្រះរហន្តទាំងអស់ដើម្បីទុកជាគោលសម្រាប់ផ្សាយសាសនាថាខន្តិបរមង្គតបោតៃតិខាសេចក្តីអត់ធ្មត់គឺជាកំពូលនៃការធ្វើតបៈ បានសេចក្តីថាទាំងតបៈបែបព្រះរាជាក្តីទាំងតបៈបែបព្រះរុស័យក្តីរួមទាំងកិលេសដល់6ក្តីអាចនឹងបំពេញបានដោយសារការអត់ធ្មត់ព្រះសម្មាសម្ពុទ្ធទ្រង់ពន្យល់សេចក្តីចំពោះអ្នកធ្វើតបៈថាទុស្សីលេហេបហុជ្ជណោប្រែថាពួកមនុស្សដែលមិនប្រកបដោយមានចំនួនច្រើនមានជន់មួយប្រភេទដែលមិនដូចគេដូចឯងគឺចូលចិត្តរារាំងបោកបន្លំរំខានបំផ្លាញដល់អ្នកដែលកំពុងបំពេញសេចក្តីល្អទាំងឡាយពួកនេះឯងដែលនឹងធ្វើឲ្យតបៈរបស់យើងបែកធ្លាយ
ដែលមានអ្វីកើតឡើងចំពោះមុខអ្នកដឹកនាំរូបនេះត្រូវដុតកម្ដៅជន់អាក្រក់និងអំពើអាក្រក់ដែលមាននៅក្នុងសង្គមខ្លួនឲ្យអស់និងមិនត្រូវបំភ្លេចផងទេថាយើងជាអ្នកដឹកនាំក៏ត្រូវដុតចោលនៅសេចក្តីអាក្រក់និងអំពើអាក្រក់ដែលយើងមានឲ្យអស់ទៅផងកាលណាតបៈរបស់យើងកើតមានច្រើនហើយ ពេលនោះឯងដែលមហាជននឹងស្រែកអបអរឲ្យពរថាពេញចិត្តហើយពេញចិត្តហើយជាមិនខានព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលខ្ញុំកាលណាខ្ញុំបាទបានលើកឡើងអំពីអង្គទី5និងអង្គទី6នៃទសពិធរាជធម៌មកប្រគេនជូននៅក្នុងឱកាសនេះសន្មតតែចប់តែប៉ុណ្ណេះ ហើយនៅសัปดาห์ខាងមុខទៀតខ្ញុំកាលណាខ្ញុំបាទនឹងលើកយកអង្គទី7ទី8រហូតដល់អង្គទី10គឺអវិរុទ្ធនៈមកប្រគេននឹងជូនព្រះអង្គដើម្បីស្ដាប់ហើយធ្វើការពិចារណាជាបន្តទៅទៀតឱកាសនេះខ្ញុំកាលណាខ្ញុំបាទរីចោសូមក្រាបថ្វាយបង្គំលានិងសូមគោរពលាព្រះអង្គនឹងអស់លោកដោយសេចក្តីគោរពតែប្រប៉ុណ្ណេះសូមអរព្រគុណនិងសូមអរគុណបាទ
លោកអ្នកស្ដាប់បទជប់ខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃបទជប់ខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ